មខ្ញុំសូមគោរពជម្រាបសួរលោកគ្រូនិងសួស្តីមិត្តភក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះលីលងហៀងជាសិស្សរៀននៅថ្នាក់ទី9កណ្ដាលអនុវិទ្យាល័យត្រពាំងសាលាហើយថ្ងៃនេះដែរនាងខ្ញុំនឹងមកធ្វើបទបង្ហាញអំពីទស្សនៈមួយបានចែងថាក្របីបាត់ទៅធ្វើរបងចិត្តដល់ថ្ងៃប្រឡងទៅខំរៀនតើទស្សនៈខាងលើមានខ្លឹមសារយ៉ាងណានោះចូលស្ដាប់ខ្ញុំបកស្រាយនិងលើកយកឧទាហរណ៍មកបញ្ជាក់ឥឡូវនេះយើងក្រឡេកទៅមើលសេចក្តីអធិប្បាយរបស់យើងវិញសេចក្តីអធិប្បាយការធ្វើប្រហែលជាប្រការប្រកបដោយគ្រោះថ្នាក់និងខូចខាតថាការធ្វើប្រហែលមានច្រើនដូចជាការធ្វើប្រហែលក្នុងការការពារទ្រព្យសម្បត្តិការរកស៊ីការការពារសត្វពាហនៈការធ្វើប្រហែលក្នុងការសិក្សាជាដើមដូចជាការរស់នៅប្រចាំថ្ងៃអ្នកខ្លះមិនសូវចេះខ្វល់ខ្វាយថារសាររបស់ដែលមាននោះទេតែពេលមានបញ្ហាកើតឡើងធ្វើឲ្យរបស់ខូចខាតទៅឬបាត់ទៅនោះទៅស្ដាយក្រោយហើយចេះនឹកនារកវិធីថារសារការពាររីឯការរៀនសូត្រវិញអ្នកខ្លះមានពេលវេលាមិនប្រឹងរៀនទេបែរជាប្រឹងនៅពេលគៀកនឹងប្រឡងហើយដែលជាហេតុធ្វើឲ្យពួកគេមិនសូវបានលទ្ធផលល្អដូចនេះហើយទើបមានទស្សនៈមួយបានពោលថាក្របីបាត់ទៅធ្វើរបងចិត្តដល់ថ្ងៃប្រឡងទៅខំរៀនតើសុភាសិតខាងលើមានអត្ថន័យអប់រំយ៉ាងដូចម្ដេចមុននឹងឈានចូលដល់ការបកស្រាយទស្សនៈខាងលើជាបឋមយើងក៏បីនៅយកនៅពាក្យកលឹងមួយចំនួនជាមុនសិនក្របីមានន័យថាជាសត្វពាហនៈដែលជាកម្លាំងសម្រាប់អូទាញដ៏សំខាន់ក្នុងមុខរបរធ្វើស្រែចម្ការរបស់កសិកររីឯពាក្យរបងគឺជាក្រោលពួកចំវិញឬជារនាំងការពារដើម្បីកុំឲ្យបាត់បង់របរអ្វីមួយដោយប្រការផ្សេងៗឯពាក្យប្រឡងមានន័យថាជាការប្រកួតប្រជែងយកជាប់ឬធ្លាក់ឬជាការប្រណាំងយកឈ្នះឬប្រជែងយកចំណាត់ថ្នាក់ចំណែកឯពាក្យរៀនមានន័យថាការខិតខំរៀនសូត្រប្រែចញ្ជក់យកចំណេះដឹងដូចនេះអត្ថបទខាងលើមានន័យថាសត្វពាហនៈដែលជាកម្លាំងសម្រាប់អូទាញដ៏សំខាន់ក្នុងមុខរបររបស់យើងបានបែករួចទៅហើយទៅធ្វើជាក្រៅឬរនាំងការពារតាមក្រោយចំណែកឯចិត្តដល់ថ្ងៃប្រឡងទៅចំណែកឯចិត្តដល់ថ្ងៃប្រឡងទៅស្រាវាត្រទេញមេរៀនជាការពិតណាស់ការចិញ្ចឹមសត្វពាហនៈដូចជាគោក្របីត្រូវមានចំណងឬធ្វើជាក្រៅសម្រាប់ការពារកុំឲ្យចាត់ទាំងនោះដើរចូលលុកទន្ទ្រានស៊ីដំណាំផ្សេងៗរបស់គេម្យ៉ាងវិញទៀតការធ្វើក្រៅឬក៏រនាំងក៏ជាប្រការល្អសម្រាប់ការពារកុំឲ្យមានចោរឬចន់ទៅចរិតលួចប៉ុន្តែបើយើងធ្វើប្រហែលពេលចោរមកលួចគោឬក្របីយកទៅបាត់នោះទៅខំស្រវាស្រទែងធ្វើក្រៅឬរនាំងការពារជាក្រៅនោះមិនមានប្រយោជន៍អ្វីឡើយព្រោះគោក្របីបានបាត់អស់ទៅហើយជាស្ដែងនៅចិត្តផ្ទះមួយមានកូនត្រពាំងមួយដែលមានទឹកល្មមហើយមិនមានអ្នកត្រូវការប្រើប្រាស់ទឹកឡើយតែផ្ទុយទៅវិញមានក្មេងៗងូតទឹកលេងយ៉ាងសប្បាយទៅវិញហើយឪពុកម្ដាយមិនបានចាប់ភ្លុកនឹកឃើញឡើយថាត្រពាំងនោះអាចនឹងធ្វើឲ្យក្មេងនោះទឹកស្លាប់នោះទេក្រោយមកក៏មានក្មេងនោះទឹកស្លាប់ដោយសារត្រពាំងនោះមែនពេលនោះហើយធ្វើឲ្យឪពុកម្ដាយស្លាប់ទឹកភ្នែកសល់ត្រឹមតែពាក្យថាស្ដាយតែប៉ុណ្ណោះនេះហើយជាបញ្ហាដែលមានមែននៅក្នុងសង្គមខ្មែរយ៉ាងសព្វថ្ងៃវាមិនមែនមានន័យថាក្របីបាត់ហើយទៅធ្វើរបងមិនបាននោះទេគឺសង្គមខ្មែរយើងចង់ឲ្យយើងមានការប្រុងប្រយ័ត្នខ្ពស់ប៉ុណ្ណោះដើម្បីកុំឲ្យមានការធ្វើប្រហែសការធ្វើរបងក្រោយពេលដែលបាត់បង់ក្របីគឺមិនខុសអីទេនេះគឺជាមេរៀនមួយបង្ហាញឲ្យដឹងថាយើងត្រូវតែធ្វើរបងដើម្បីជៀសវាងការបាត់របស់អ្វីមួយបាត់របស់អ្វីមួយកាលណាដែលមានកោរឬក្របីទៅតែទិញបានឬនៅសល់ខ្លះទៀតវានឹងធ្វើឲ្យបាត់តទៅទៀតយ៉ាងណាមិញនៅពេលដែលយើងធ្វើចរាចរណ៍ហើយមានគ្រោះថ្នាក់ដោយសារយើងព្រោះយើងមិនបានគោរពច្បាប់ចរាចរណ៍ឲ្យបានត្រឹមត្រូវទេប៉ុន្តែក្រោយមកទៀតយើងនៅតែមិនព្រមគោរពច្បាប់ចរាចរណ៍តទៅទៀតទេនោះយើងក៏ត្រូវមានគ្រោះថ្នាក់ម្ដងទៀតដែរដូចជាពួកខ្មាំងចូលមកវាយទីតាំងឬមូលដ្ឋានទ័ពរបស់យើងបានដោយសារពួកយើងធ្វើប្រហែលមិនបានលើច្បាប់ដែលបានដដល់ប៉ុន្តែកាលណាយើងនៅតែធ្វើប្រហែលដដែលនោះពួកខ្មាំងនឹងចូលវាយជាលើកទី2ទី3ជាពុំខានឡើយចំណែកឯសិស្សានុសិស្សក៏ដូចគ្នាដែរការសិក្សាយើងត្រូវខិតខំប្រឹងប្រែងសិក្សាតាំងពីដើមរហូតដល់ការប្រឡងទើបយើងប្រឡងចប់បាននិទេសល្អដូច្នេះបើយើងរៀននៅមធ្យមសិក្សាបឋមភូមិយើងប្រឡងយកសញ្ញាបត្រសិក្សាបឋមភូមិនៅដំណាក់ឆ្នាំសិក្សាថ្នាក់ទី9ដើម្បីសង្កត់ការចេះដឹងឬប្រជែងយកមុខវិជ្ជាផ្ទាល់ខ្លួនអ្វីមួយទើបចាប់យកសិភៅមកសិក្សាឬក៏អានដើម្បីយកចំណេះវិជ្ជាឬកំណត់សម្រាប់ប្រឡងការធ្វើបែបនេះគឺមិនសូវបានផលអ្វីឡើយព្រោះចំណេះវិជ្ជាដែលបានរៀនមកដោយតក់ក្រហល់ដែលប្រញាប់ប្រញាល់ដែលឆាប់តម្រៀបបែបនេះគឺជាវិជ្ជាពុំស្ទាត់ជំនាញច្បាស់លាស់នៅក្នុងខ្លួនពុំប្រកបដោយការអនុវត្តដ៏ជាក់លាក់ឡើយយ៉ាងណាមិញវិជ្ជាសាស្ត្រក្តីគណិតវិជ្ជាក្តីគេមិនដែលរៀនតែមួយថ្ងៃឬមួយខែចេះអស់នោះទេលុះណាតែយើងខិតខំសន្សំបន្តិចម្ដងបន្តិចម្ដងអស់ពេលដែលយើងទៅទទួលបានការចេះដឹងស្ទាត់ជំនាញហើយមានភាពជាក់លាក់ប្រកបប្រជានៅក្នុងខ្លួនបានតាមពិតទៅមិនមែនដឹងតែហានប្រឹងមិនឲ្យរៀនពេលចេះប្រឡងនោះទេគ្រាន់តែដាស់តឿនស្មារតីឲ្យសិស្សានុសិស្សមានការត្រៀមលក្ខណៈទុកជាមុនបើមិនដូច្នោះទេចាំគិតថ្ងៃប្រឡងបានប្រឹងរៀនក្នុងរយៈពេលដ៏ខ្លីនោះគឺមិនអាចចេះចាំបានទាំងអស់នោះទេជួនកាលបង្កឲ្យសិស្សានុសិស្សមានជំងឺដល់ការប៉ះពាល់ការប្រឡងថែមទៀតផងព្រោះសិស្សានុសិស្សប្រឹងប្រែងរៀនពេលចេះប្រឡងពេលខ្វះការសម្រាកគេមិនបានគ្រាន់បាត់បង់ធម៌ពលក្នុងខ្លួនណាមួយភ័យផងនោះជួនកាលធ្វើឲ្យសិស្សានុសិស្សដួលសន្លប់ថ្ងៃប្រឡងតែម្ដងនោះដែលសារតែសិស្សានុសិស្សធ្វើប្រហែលជាដើមដូច្នេះក្នុងការចិញ្ចឹមសត្វនានាយើងត្រូវតែធ្វើរបងការពារឬជៀសវាងការបាត់បង់ដោយប្រការផ្សេងៗដល់លោកចាប់ពលថាការពារប្រសាជាងការព្យាបាលចំណែកឯសិស្សានុសិស្សក៏ដូចគ្នាដែរគឺយើងត្រូវខិតខំសិក្សាតាមវិធានទៅទៀតតាមលំដាប់លំដោយទៅទទួលបានលទ្ធផលល្អនៅពេលប្រឡងសរុបសេចក្តីមកការងារអ្វីក៏ដែរយើងត្រូវតែប្រុងប្រយ័ត្នទុកជានិច្ចទៅទទួលបានផលប្រសើរហើយប្រសិនបើយើងមិនអាចទទួលបានដល់ហេតុការណ៍ណាក៏ដោយក
ក៏វាក្រំបាជាងយើងមិនបានប្រុងប្រយ័ត្នទុកជាមុននោះដែរដូចនេះយើងជាសិស្សនិស្សិតនិស្សិតកិត្តិកម្មរៀនសូត្រទាំងខ្លួននៅក្មេងមិនត្រូវដាល់លេខឲ្យប្រយោជន៍នោះឡើយឆ្លងតាមការបកស្រាយសុភាសិតខាងលើពិតជាមានអត្ថន័យល្អសម្រាប់អប់រំឲ្យមនុស្សទូទៅមានការប្រុងប្រយ័ត្ននិងព្យាយាមគ្រប់កាងារកុំឲ្យធ្វើប្រហែសទុកពេលវេលាឲ្យកន្លងហួសដែលគ្មានប្រយោជន៍នោះឡើយដូច្នេះយើងមិនត្រូវកាប់មិនត្រូវធ្វើប្រហែសនោះទេព្រោះការធ្វើប្រហែសធ្វើឲ្យយើងវិនិច្ឆ័យអន្តរាយជួបនូវវិបត្តិផ្សេងផ្សេងជាចុងក្រោយនេះខ្ញុំសូមគោរពអរគុណដល់លោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃដល់ការបកស្រាយរបស់ខ្ញុំតាំងពីដើមរហូតដល់ចុងបញ្ចប់សូមអរគុណ។